ដែលពិសេសសម្រាប់ចម្រើនគុណខ្មែរបាទអាដាមវ៉ាសុធាដែលជាស្វាមីលោកជំទាវញ៉ាជួបមានអគ្គនាយិកាក្រុមបន្តក្រុមលោកឧបត្ថម្ភជូន2លានរៀលដែលជាការលើកទឹកចិត្តបាទក៏ដូចជាលោកជំទាវឡៅកំលៀងពីហាងបាទមុខទឹកគុយប៉ារីសក៏ឧបត្ថម្ភអាវដ៏ស្រស់ស្អាតបាទមួយជូនទៅដល់ចម្រើនគុណខ្មែរដូចគ្នានេះកាប់មកកែងបាទឆ្ងាញ់ជាតិដូចហ្គេនស្បឺកមកកែងទៀតរបស់ចម្រើនគុណខ្មែរនេះកន្លែងនេះដែលខ្ញុំស្រែកភ្លាត់អំបញ្ញមិនស្មានថាបែកតាមពិតមែនទេខ្សែដៃរបស់ចម្រើនវត្តទៅលើបកវិញរបស់តៃម៉ូកាប់មកកែងទៀតរបស់ចម្រើនបាទក្នុងទឹកអំបញ្ញមែននេះតៃម៉ូអែលក្បាលពីរដងក៏ស្មានថាបែកដោយសារចូលពេញពេញបាទតែអត់អីបាទអូបាទកងក្រៅសម្រាប់គុណនេះចូល បាទឥឡូវនេះហាក់បាទចិត្តដល់ម៉ោងប្រកួត ប្រកួត Ganswer រាជសីគុណខ្មែរគូអន្តរជាតិទី6គឺជាគូប្រកួតដណ្ដើមខ្សែក្រវ៉ាត់តេជោសន្តិភាពទឹកទី1 round 1 បាទទឹកទី1 round 1ទាត់ជើងក្រោមពីតៃម៉ូទាត់ខាងលើរបស់ចម្រើនចូលកណ្ដាប់ដៃរបស់តៃម៉ូទាត់មួយជើងរបស់តៃម៉ូទាត់ជើងក្រោមពីបាទចម្រើនសងទៅវិញតៃម៉ូឆក់បានម្ដាយពីតៃម៉ូមួយដៃចូលពីចម្រើនមួយដៃទៀតពីតៃម៉ូទាត់មួយជើងទាត់ទៅទាត់មកទាត់មកវិញពីចម្រើនទាត់មួយជើងពីតៃម៉ូទាត់មួយជើងពីណែទាត់ទៅទាត់មកទាត់ទៀតពីចម្រើនទាត់មួយជើងពីចម្រើនទាត់ពីចម្រើនអាយ៉ាអាយ៉ាទាត់ពីចម្រើន ចម្រើនឃើញកន្លែងនេះកញ្ញាមួយដៃពីសងពីតៃម៉ូធាក់មួយចម្រើនតៃម៉ូដាក់ចូលទាត់ពីចម្រើនមួយដៃរបស់តៃម៉ូឆ្ងាញ់ដូចកិនស្មើជាក់ជាក់ចូលកណ្ដាប់ដៃរបស់ចម្រើនតៃម៉ូទាត់មួយជើងចាប់ជាប់លោកអញ្ញាកណ្ដាលត្រកងបានអត់អីទេដើរចូលពីតៃម៉ូតៃម៉ូទាត់ជើងកែងរបស់ចម្រើនមួយដៃមិនហើយមិនហើយទាត់មួយជើងពីចម្រើនចាប់ជើងបានពីតៃម៉ូ បាទបាយមែននេះចម្រើនកែងរបស់ចម្រើនទាត់ជើងក្រោមពីតៃម៉ូបត់កែងពីចម្រើនទៅហើយអាយយមួយកែងពីចម្រើនលែងវាយតៃទាត់មួយជើងចូលកណ្ដាប់ដៃអត់បានទេអាយយមានអ្វីប្រែប្រួលដើរចូលពីតៃម៉ូកែងរបស់ចម្រើនកែងរបស់ចម្រើនបែកអត់បែកឬមិន បែ បែក កតៃម៉ូបាត់ទៅហើយ ហើយដើរចូលមួយពីររបស់ចម្រើនទាត់មួយជើងពីចម្រើនចាប់ជើងកាច់ទម្លាក់ពីតៃម៉ូអាយយចម្រើនកែងរបស់ចម្រើនបាទធាក់មួយរបស់តៃម៉ូតៃម៉ូចម្រើនទាត់ជើងក្រោមបេះបានម្ដាយមកឆាកលែងខ្លួនចូលរបស់តៃម៉ូកែងទៅកែងមកប្រច្រាស់គ្នាអត់ចេញទេ មួយកែងរបស់ចម្រើនកែងរបស់តៃម៉ូអីសីដាឈៀនរបស់តៃម៉ូអីសីដាឈៀនទាត់កាប់មកវិញរបស់ចម្រើនតៃម៉ូកែងរបស់តៃម៉ូបាកែងរបស់ចម្រើនជាស្រ័យធាក់មួយទាត់ជើងក្រោមរបស់ចម្រើនអាយ៉ាបាទតៃម៉ូដើរចូលខកបានមួយចេញមកលើចម្រើនកណ្ដាប់ដៃរបស់ចម្រើនចេញមកវិញកែងចាប់ទឹកទី1 បាទអ្វីដែលពិសេសសម្រាប់ចម្រើនគុណខ្មែរបាទអាដាមវ៉ាសុធាដែលជាស្វាមីលោកជំទាវញ៉ាជួបមានអគ្គនាយិកាក្រុមបន្តក្រុមលោកឧបត្ថម្ភជូន2លានរៀលដែលជាការលើកទឹកចិត្តបាទក៏ដូចជាលោកជំទាវឡៅកំលៀងពីហាងបាទមុខទឹកគុយប៉ារីសក៏ឧបត្ថម្ភអាវដ៏ស្រស់ស្អាតបាទមួយជូនទៅដល់ចម្រើនគុណខ្មែរដូចគ្នានេះកាប់មកកែងបាទឆ្ងាញ់ជាតិដូចហ្គេនស្បឺកមកកែងទៀតរបស់ចម្រើនគុណខ្មែរនេះកន្លែងនេះដែលខ្ញុំស្រែកភ្លាត់អំបញ្ញមិនស្មានថាបែកតាមពិតមែនទេខ្សែដៃរបស់ចម្រើនវត្តទៅលើបកវិញរបស់តៃម៉ូកាប់មកកែងទៀតរបស់ចម្រើនបាទក្នុងទឹកអំបញ្ញមែននេះតៃម៉ូអែលក្បាលពីរដងក៏ស្មានថាបែកដោយសារចូលពេញពេញបាទតែអត់អីបាទអូបាទកងក្រៅសម្រាប់គុណនេះចូលដល់ការប្រកួតជាបន្ត បាទឥឡូវយើងចូលដល់ទឹកទី2ហើយ Ganswer រាជសីគុណខ្មែរគូអន្តរជាតិទី6គឺជាគូប្រកួតដណ្ដើមខ្សែក្រវ៉ាត់តេជោសន្តិភាពទឹកទី2 round 2 បាទទឹកទី2 round 2តៃម៉ូចូលហើយតៃម៉ូចម្រើនទាត់មួយជើងចាប់ជើងបានមួយកែងចាប់លោកអាញាកណ្ដាលមកបែកចេញសិនអត់អីទេទៅទៀតតៃម៉ូដើរចូលទាត់ជើងក្រោមពីតៃម៉ូទាត់មួយជើងរបស់ចម្រើនចាប់ជើងពីតៃម៉ូដើរចូលដើរចូលឆក់បានដៃរបស់តៃម៉ូណែក្បាច់នេះប្រើបានជោគជ័យទៅលើបាត់ថងតែមិនជោគជ័យជាមួយចម្រើនទេពេលនេះទៅទៀតអូយមួយជើងខ្វែងគ្នាមកដាច់ចំហរបស់ចម្រើនតៃម៉ូចូលទៅដល់ឆក់បាត់ដៃពីតៃម៉ូចម្រើនទាត់អត់ត្រូវពីតៃម៉ូអើទាត់មួយជើងចូលចំជំនេះតែចូលមកដៃវិញដែរតៃម៉ូដើរចូល ទាត់មួយជើងអត់ដល់អូយខ្នងដៃអីសូអើក្បាច់នេះក៏ធ្លាប់ផ្ដួលអីគួរឲ្យស្លាប់បានច្រើនដែរតៃម៉ូដើរចូលទាត់ជើងក្រោមពីតៃម៉ូចូលដៃដូចគ្នាចូលដៃរបស់តៃម៉ូមួយដៃរបស់តៃម៉ូទៀតញាក់មួយបោះជង្គង់អត់ចេញបាទចម្រើនជាប់នៅបង្គោលសវៀនឈាមចំហឲ្យចម្រើនតៃម៉ូចូលមួយជើងពេញរបស់ចម្រើនមួយដៃរបស់តៃម៉ូអត់ចូលអេបាទនេះបានគេហៅថាការប្រកួតដ៏ជួយចិត្តពីហ្គេនស្បើកកែងរបស់តៃម៉ូដៃរបស់តៃម៉ូទាត់មួយជើងពីចម្រើនអត់ចេញបួងដៃពីរដៃអត់ចូលដៃរបស់តៃម៉ូទាត់មួយជើងក៏មិនត្រូវទាត់ជើងក្រោមពីតៃម៉ូទាត់ជើងក្រោមពីចម្រើនឆក់មួយដៃដូចគ្នាតៃម៉ូមួយដៃរបស់តៃម៉ូមួយជើងអត់ត្រូវខ្នងដៃសូក៏មិនចូលមួយពីររបស់តៃម៉ូពេញសាច់ទាត់ជើងក្រោមរបស់អ្នកទាំងពីរដូចគ្នាទាត់ជើងក្រោមរបស់ចម្រើនកណ្ដាប់ដៃតៃម៉ូកាន់ស្បើកលើកទួយគុណខ្មែរទៅទៀតទាត់មួយជើងរបស់ចម្រើនមួយដៃរបស់តៃម៉ូទាត់ជើងក្រោមរបស់តៃម៉ូមួយដៃរបស់ចម្រើនសងមកវិញកែងតែអីសៃដាឈៀនកែងរបស់ចម្រើនពីរដៃសងមកម្ដៃវិញរបស់ចម្រើនបត់កែងមួយកែងទៀតអត់ចូលទេមួយដៃទៀតអត់ចូលមកឆាកលេងខ្លួនអូយមកមួយដៃចូលដាច់ចំហរបស់តៃម៉ូមួយដៃទៀតរបស់ចម្រើនពីរដៃទាត់មួយជើងកែងរបស់ចម្រើន ចាប់ទឹកទី2 ចាប់ទឹកទី2 ដល់កម្រិតពិភពលោកអូយបាទអ្នកទាំងពីរមានទៅមានមកបាទពីរទឹកហើយសម្រាប់ចម្រើននិងតៃម៉ូបាទយើងចាំមើលទឹកផ្ដាច់ព្រាត់បាទឆ្ងាញ់ដូចគ្នា បាទនេះរូបភាពយឺតៗបត់មួយកែងស្ទាំងឆាបមកទៀតឆក់មួយដៃប៉ាំងទៅដាច់ចំហរបស់តៃម៉ូ បាទអញ្ចឹងទឹកផ្ដាច់ព្រាត់ចាំមើលការប្រកួតរបស់អ្នកទាំងពីរបាទយើងនៅសល់មួយទឹកទៀតការប្រកួតខ្សែក្រវ៉ាត់នៃជួសន្តិភាព នៅទឹកចង្ក្រៅហ្គេមស្វាទីជាសៃគុណខ្មែរគឺអន្តរជាតិទី6គឺជាគូប្រកួតដណ្ដើមខ្សែក្រវ៉ាត់ដែលចូលសន្តិភាពទឹកទី3ដែលជាទឹកបីព្រាត់ Final round ទឹកទី3ដែលជាទឹកដៃព្រាត់តៃម៉ូចូលហើយទាត់មួយជើងចូលដៃរបស់តៃម៉ូចាប់កាច់ទម្លាក់អត់ទេលោកអញ្ញាកដាលជួយសិនដើរចូលបន្តតៃម៉ូចូលទាត់មួយជើងទៀតចូលមួយដៃរបស់ចម្រើនអត់ដល់កាច់ទម្លាក់ពីតៃម៉ូចម្រើននៅខាងក្រោមតៃម៉ូដើរចូលដដែលយកចូលមួយជើងទៀតរបស់ចម្រើនអូវីវឥឡូវហើយបាទមួយដៃអត់បាក់បេះផុតបន្តិចទៅទៀតទាត់ជើងក្រោមទាត់មួយជើងអាយយបាទវ៉ាន់ថងពេជ្រសម្បត្តិថ្ងៃនេះចម្រើនសងសឹកបានអត់មួយដៃទេមួយជើងរបស់ចម្រើនមួយជើងរបស់ចម្រើនមួយជើងរបស់ចម្រើនអឺមិនអីមួយពីររបស់តៃម៉ូមួយជើងរបស់ចម្រើនទៀតមួយដៃរបស់ចម្រើនទាត់ជើងរបស់តៃម៉ូកែងរបស់ចម្រើនមួយបាទឈុតសេរីវ៉ាន់ថងពេជ្រសម្បត្តិតើចម្រើនសងសឹកបានឬមិនបានគៀនស្មាក់ជួយគុណខ្មែរដើរចូលតៃម៉ូមួយដៃអត់ត្រូវមួយដៃត្រូវរបស់តៃម៉ូតែទាត់ជើងក្រោមកែងរបស់ចម្រើនហាក់មួយរបស់តៃម៉ូទាត់មួយជើងទៅទៀតខ្នងដៃសូជង្គង់កែងបាទទាយខុសមកប្រទេសទៀតហើយអើយអើយចាប់ទឹកឥឡូវហើយខាងណាខាងនេះមួយជើងកែងរបស់ចម្រើននៅសល់42ទៀតបាទឈុតស្រីវ៉ាន់ថងពេជ្រសម្បត្តិកំពុងតែចាំអត់តៃម៉ូចូលមួយដៃផុតទាត់មួយជើងកែងកែងអាយអើយទៅហើយតៃម៉ូមួយដៃមួយដៃពីតៃម៉ូសងមួយដៃទៀតពីតៃម៉ូដើរចូលទាត់មួយជើងពីចម្រើនទាត់ពីតៃម៉ូនេះអូយអាយអើយមិនហើយចិត្តជាប់ហើយមួយដៃសងមួយដៃវិញទាត់មួយជើងមួយដៃទៀតពីតៃម៉ូមួយដៃចាប់ជាប់កែ ទឹកទី3ត្រូវបានបញ្ចប់ បាទឈុតសេរីវ៉ាន់ថងពេជ្រសម្បត្តិកំពុងតែចាំអត់មើលថាតើ លទ្ធផលជាយ៉ាងណា ចម្រើនសងសឹកឲ្យបានឬមិនបាន បានអត់ ក្រហមឬខៀវណែទស្សនាវិទ្យុចូលដៃរបស់តៃម៉ូចាប់កាច់កន្លែងនេះចម្រើនឆក់កែងឆ្វេងតៃម៉ូកិច្ចព្រួផឹងនេះមកកែងកាប់បាទរបស់ចម្រើននេះចូលដៃរបស់ចម្រើនឆ្វេងបាទកន្លែងនេះរៀងងែមងាំបន្តិចតៃម៉ូចូលកាប់មកកែងទៀតរបស់ចម្រើនដេញតាមទៅទៀតឲ្យចម្រើនដឹងខ្យល់តួហាន់កន្លែងនេះបាទនៅសល់តែការប្រកាសលទ្ធផលតែប៉ុណ្ណោះរូបភាពកាប់មកកែងទៀតរបស់ចម្រើនបាទ រតនសុធីពេជ្រសម្បត្តិឈុតសេរីវ៉ាន់ថងចាំមើលថាចម្រើនអាចធ្វើបានឬក៏អត់អាស្រ័យទៅលើគណៈកម្មការទាំង5រូបបាទយើងចាំមើលគណៈកម្មការទាំង5រូបដែលជាអ្នកប្រកាសលទ្ធផលជាផ្លូវការអីយ៉ាបាទបងប្អូនចាំមើលលទ្ធផលសិនបាទអូបាទឥឡូវនេះយ៉ាងណាយ៉ាងណីហើយបងប្អូនបាទក្រហមរីខៀវបងប្អូន បាទណែបងប្អូននៅកបូលអត់ទៅណាបាទចាំប្រកាសលទ្ធផលបាទតោះខ្ញុំបាទក៏សូមប្រកល់ទូនាទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ ចា៎អ្នកខ្ញុំសូមអរគុណសូមអបអរសាទរបង្គោលក្រហមចម្រើនគុតខ្មែរ បាទអបអរសាទរចម្រើនចូលទៅកាន់ក្លឹបគុនខ្មែរដូនតាអូយបាទអេឃើញទេបាទលោកនេះគីមិនអើយ អន់ចាំងនៅ បាទ អន់ចាំង ដូចខ្ញុំប្រាប់ចឹងថាអ្វីគ្រប់យ៉ាងគឺអាចនឹងប្រែប្រួលនៅលើសង្វៀនបាទអាចប្រែប្រួលលើសង្វៀនអរគុណបាទខ្ញុំបាទក៏សូមក្រុមអញ្ជើញវត្តមានបាទគណៈធិបតីបាទអញ្ជើញជាកិត្តិយសនៅក្នុងការបំពាក់នៅខ្សែក្រវ៉ាត់បាទជូនដល់កីឡាករម្ចាស់ជ័យលាភីបាទកីឡាករនៃព្រះរាជាណាចក្រកម្ពុជារបស់យើងក្រុមអញ្ជើញវត្តមានអាដាមវ៉ាសុធាដែលជាស្វាមីលោកជំទាវញ៉ាជុំមានអគ្គនាយកក្រុមបន្តគ្រប់បាទក្រុមអញ្ជើញ Mr. Brun បាទតំណាងម្ចាស់ឧបត្ថម្ភកម្មវិធីបាទស្រាបៀ Gensberg បាទក្រុមអញ្ជើញវត្តមានលោក Tommy Kim ដែលជាប្រធានឯកពិធីបំពាក់នៅខ្សែក្រវ៉ាត់បាទជូនដល់ម្ចាស់ជ័យលាភីបាទនៅក្នុងថ្ងៃនេះផងដែរ ក្រាមដែលនាំមកជូនដោយ Gensberg បាទប្រកល់ជូនអាដាមវ៉ាសុធាបាទលោកក៏ធ្វើពិធីបំពាក់បាទរួមគ្នាបាទមួយបញ្ចប់កម្មវិធីរបស់យើងបាទសូមរូបថតសម្រាប់អបអរសាទរម្ដងទៀតដល់ចម្រើនគុនខ្មែរបាទជំរាបក្រុមការបាទបន្តក្រុមការមួយទៀតបាទជូនដល់ Mr. Brun បាទដែលជាតំណាងម្ចាស់ឧបត្ថម្ភកម្មវិធីបាទសាបៀ Gensberg បាទថ្ងៃនេះបាទចម្រើនពិតជាធ្វើបានល្អបាទនាំមកខ្សែក្រវ៉ាត់បាទនេះជួសន្តិភាពចូលទៅកាន់ក្លឹបគុនខ្មែរដូនតាបាទដែលជាខ្សែក្រវ៉ាត់បាទគេហៅថាទី2បាទបន្ទាប់ពីភក្តីគុនខ្មែរជោគជ័យនៅបាទប្រទេសកូរ៉េបាទនាំមកជូនក្លឹបគុនខ្មែរដូនតាបាទអរគុណបាទលោកលោកស្រីនាងកញ្ញាជាទីមេត្រីពីកម្មវិធី